បាទសូមជម្រាបសួរបងប្អូនទូរទស្សនិកជនទាំងអស់ជាទីមេត្រីស្វាគមន៍មកកាន់ YouTube Channel Adventure The World ថ្ងៃនេះយើងនឹងនាំអារម្មណ៍អស់លោកលោកស្រីទៅទស្សនាពីប្រាសាទមួយក្នុងចំណោមប្រាសាទនានានៅក្នុងខេត្ត Siem ជាពិសេសនៅក្នុងតំបន់អង្គរនោះគឺប្រាសាទក្រវ៉ាន់ប្រាសាទក្រវ៉ាន់គឺជាកូនប្រាសាតតូចមួយដែលស្ថិតនៅបណ្ដោយផ្លូវ ពីអង្គរវត្តទៅកាន់ស្រះស្រង់ឬក៏ប្រាសាទបន្ទាយក្ដីប្រាសាទក្រវ៉ាន់ជាប្រាសាទតូចមួយដែលសាងសង់អំពីដីឥដ្ឋវាមានលក្ខណៈចាស់ទ្រុឌទ្រោមណាស់ទៅហើយក៏ប៉ុន្តែត្រូវបានជួសជុលឡើងវិញធ្វើឲ្យប្រាសាទមួយនេះអាចឈររឹងមាំដើម្បីបង្អួតរូបរាងទៅកាន់អ្នកទស្សនាដែលធ្វើដំណើរមកកាន់ទីនេះប្រាសាទក្រវ៉ាន់ មានភាពខុសប្លែកពីប្រាសាទផ្សេងៗថ្មីត្បិតតែវាសាងសង់ឡើងអំពីដីឥដ្ឋហើយមានទំហំតូចក៏ប៉ុន្តែវាបង្កប់នៅអាថ៌កំបាំងជាច្រើនដែលអ្នកផងទាំងពួងពុំសូវជាបានដឹងដោយសារតែប្រាសាទមួយនេះបែរខ្នងទៅកាន់ផ្លូវដែលមនុស្សផងទាំងពួងធ្វើដំណើរជាហេតុធ្វើឲ្យគេពុំសូវជាមានការចាប់អារម្មណ៍ទៅនឹងកូនប្រាសាទមួយនេះ បាទប្រាសាទក្រវ៉ាន់គឺជាប្រាសាទមួយដែលមានប៉មប្រាំសង់នៅលើគ្រឹះតែមួយដោយក្រុមមន្ត្រីជាន់ខ្ពស់នៅក្នុងរាជវង្សសំទុះនៅក្នុងរាជព្រះបាទហសាវរ្ម័នទី1នៅក្នុងចន្លោះឆ្នាំ899ដល់ឆ្នាំ921ហើយនៅឆ្នាំ921សិតនៅក្នុងរចនាបថបាខែង ប្រាសាទនេះគឺជាបងប្អូនភ្លោះជាមួយនឹងប្រាសាទនាងខ្មៅនៅខេត្តតាកែវដែលសាងឡើងដើម្បីឧទ្ទិសដល់ព្រះវិស្ណុដែលគ្រាន់តែក្បាច់រចនាចម្លាក់នៅខាងក្នុងជញ្ជាំងនៃប្រាសាទនាងខ្មៅឆ្លាក់ដោយប្រើបច្ចេកទេសខុសពីក្បាច់ចម្លាក់នៅប្រាសាទក្រវ៉ាន់លៀនមួយធ្វើអំពីឥដ្ឋនៅទិសខាងកើតប្រាសាទគឺជាគ្រឹះគោបារៈគូបញ្ជាក់ថាប្រាសាទនេះមាន គូទឹកពត់ជុំវិញផងដែរមានតែប៉មកណ្ដាលនិងប៉មចុងខាងត្បូងបំផុតនោះទេដែលមានដំបូលប៉មកណ្ដាលមានដំបូលបួនថ្នាក់តែប៉មចុងខាងត្បូងមានដំបូលពីរថ្នាក់អ្វីដែលគួរឲ្យចាប់អារម្មណ៍មួយទៀតនោះគឺការតម្រៀបឥដ្ឋដែលមានទឹកដៃខ្ពស់គេមិនប្រើបាយអនោះទេតែប្រើល្បាយរុក្ខជាតិទៅវិញដែលមើលទៅហាក់ដូចជាឥដ្ឋតម្រៀបគោលលើគ្នាតែម្ដងលោកបណ្ណាតភីលីបក្រូស្លៀ បានធ្វើការងារស្ដារប្រាសាទនេះនៅកំឡុងទសវត្សរ៍ទី60ហើយការស្ដារនោះគឺបានប្រើឥដ្ឋថ្មីមួយដែលបានបន្ថែមដែលមានចារពាក្យថា CA ឬក៏ Conservation Angkor ឬក៏ Apere Angkor បាទដោយលោកលោកស្រីនិងអ្នកជំនាញបានឃើញហើយនេះគឺជាផ្នែកខាងមុខរបស់ប្រាសាទក្រវ៉ាន់ដែលប្រាសាទនេះគឺបែរមុខទៅទិសខាងកើត យើងឃើញមានទូប៉មតូចៗ2នៅខាងឆ្វេងនិងទូប៉មតូចៗ2នៅខាងស្ដាំហើយមានទូប៉មកណ្ដាលខ្ពស់ជាងគេនៅខាងមុខប្រាសាទត្រូវបានតម្រៀបជាផ្លូវដើរដោយឥដ្ឋយ៉ាងស្អាតដើម្បីងាយស្រួលដល់អ្នកទេសចរធ្វើដំណើរទស្សនាប្រាសាទមួយនេះផងដែរ ហើយយើងឃើញនៅខាងមុខក៏មានរូបចម្លាក់តោយាមទ្វារផងដែរក៏ប៉ុន្តែរូបចម្លាក់ទាំងអស់នោះស្ទើរតែរលំបាត់ទៅហើយហើយនេះគឺជាទូប៉មនៅក្នុងខាងត្បូងគេបង្អស់វាមានដំបូលប៉ុន្តែវាមានតែពីរជាន់នោះហើយនៅខាងក្នុងយើងឃើញហើយគឺមានរូបចម្លាក់បាទយើងស្រស់ស្អាតមែនទែនហើយវាគឺបង្ហាញអំពីអច្ឆរិយៈក្នុងការ ឆ្លាក់ក៏ដូចជាទឹកដៃដ៏អស្ចារ្យរបស់បុព្វបុរសខ្មែរយើងក្នុងការដាប់ឆ្លាក់រូបចម្លាក់ផ្សេងៗនេះបង្ហាញច្បាស់ថាវាមិនត្រឹមតែអស្ចារ្យនោះទេក្នុងការឆ្លាក់នៅលើផ្ទាំងថ្មភក់ថ្មក្រាស់ៗផ្សេងៗជាក់ស្ដែងសម្បីតែដីឥដ្ឋដែលជាប្រភេទដីដែលគេយកមកធ្វើជាប្រាសាទនោះគឺវាមានលក្ខណៈផុយស្រួយមែនទែនក៏ប៉ុន្តែបុព្វបុរសយើងនៅតែអាចឆ្លាក់
វាអញ្ចឹងជាក្បាច់រចនាក៏ជារូបចម្លាក់ដ៏រស់រវើកហើយតួប៉មបាទតួប៉មតូចដែលនៅខាងឆ្វេងសំទោសបាទដែលនៅខាងត្បូងទី2នោះគឺពុំមានឆ្លាក់ជាក្បាច់អ្វីនោះទេហើយយើងឃើញមានយូនីបាទយូនីនៅចំកណ្ដាលហើយនៅតាមជញ្ជាំងនោះគឺពុំមានឆ្លាក់ដូចជានៅតួប៉មចុងត្បូងនោះឡើយហើយចំពោះតួប៉មកណ្ដាលវិញយើងឃើញមានបាទរូបចម្លាក់គេហៅថាទ្វារបាល2នៅសងខាងបាទគឺឆ្លាក់ជាប់ជាមួយនឹងដីឥដ្ឋតែម្ដងបាទពិតជាអស្ចារ្យមែនទែនចំពោះប្រាសាទមួយនេះបាទឃើញទេវាពិតជាស្រស់ស្អាតខ្លាំងណាស់ហើយយើងមានបាទសសរពេជ្របាទសសរពេជ្រដែលចំរំលេចនៅក្បាច់ឯចិនណាចម្លាក់យ៉ាងល្អហើយនៅទ្វារចូលនោះគឺមានសិលាចារឹកសិលាចារឹកដែលឆ្លាក់អំពីថាឬរាយក៏ជាប្រវត្តិសាស្ត្រប្រាសាទផៃជាតេតននៅប្រាសាទសំទុះផងដែរដោយសារតែយើងខ្ញុំពុំមានជំនាញនៅក្នុងការអាននៅសិលាចារឹកបាទតែយ៉ាងណាក៏យើងនឹងធ្វើការបាទស្រាវជ្រាវបន្ថែមអំពីសិលាចារឹកនៅក្នុងប្រាសាទកវ៉ាត់នេះនៅក្នុងវីដេអូក្រោយទៀតចឹងយើងក្រឡេកទៅមើលចម្លាក់ដែលនៅខាងក្នុងជញ្ជាំងប្រាសាទតួប៉មកណ្ដាលបាទនោះគឺរូបចម្លាក់ព្រះវិស្ណុឬក៏យើងអាចហៅយ៉ាងបានទៀតយ៉ាងបានទៀតនោះថាគឺជាព្រះនរាយណ៍បាទយើងឃើញហើយបាទវាអាចរូបចម្លាក់នេះគឺជាការបែងភាគផ្សេងរបស់ព្រះនរាយណ៍ឬក៏ព្រះវិស្ណុមានដៃ4បាទយើងឃើញហើយហើយវាមានរូបចម្លាក់តូចតូចជាច្រើនទៀតដែលនៅក្នុងរឿងដែលគេហៅថាជាអវតាររបស់ទ្រង់បាទហើយនោះគឺជារូបចម្លាក់បាទព្រះអង្គទ្រង់គង់នៅលើថាបាទមានដៃ4មានកងចក្រមានដាវនោះបាទហើយយើងមើលទៅលើគឺមានថ្នាក់ថ្នាក់បាទទូពកដំបូលគឺជារឿងថ្នាក់ថ្នាក់បាទនេះពិតជាអស្ចារ្យមែនទែនបាទអាចឆ្លាក់ជញ្ជាំងបាទដែលពើងពីដីឥដ្ឋឲ្យមើលទៅវាកាន់តែរស់រវើកនិងស្រស់ស្អាតចឹងសូមកុំភ្លេចបាទសិនជាបងប្អូនបានមកទស្សនាបាទកុំភ្លេចមកទស្សនានៅប្រាសាទក្រវ៉ាន់នេះពិតជាមិនបាទមិនគឺមិនសោកស្ដាយទេបាទហើយក៏មិនចំណាយពេលវេលាអស់ចោលដែរគឺពិតជាជួបនៅថាដូចជាបងប្អូនបានឃើញបាទអ្វីដែលសំខាន់គឺយើងចង់ឲ្យបងប្អូនទាំងអស់គ្នាបានស្គាល់និងចូលដឹងឲ្យកាន់តែច្រើនអំពីប្រាសាទបុរាណខ្មែរយើងសូមកុំធ្វើការវាតម្លៃតែគ្រាន់តែការឃើញពីខាងក្រៅបាទប្រាសាទសូមចូលមកមើលនៅខាងក្នុងបាទវាពិតជាស្រស់ស្អាតហើយលើសពីអ្វីដែលអ្នកធ្លាប់គិតបាទចំពោះភ្ញៀវទេសចរដែលមកទស្សនានៅទីនេះតែងតែលើកសរសើរមិនដាច់ពីមាត់បាទពិតជាស្រស់ស្អាតហើយយើងបានសាកសួរបាទពួកគាត់ដែលមកទស្សនាប្រាសាទគាត់ថាវាលើសពីអ្វីដែលគាត់គិតទុកព្រោះអីគាត់មើលពីខាងក្រោយមកគាត់ឃើញថាអូប្រាសាទនេះតូចហើយមើលទៅដូចជាពុំមានឃើញក្បាច់អ្វីសោះបាទវាគ្រាន់តែជាវិស័តអត់ធម្មតាប៉ុន្តែពេលដែលគាត់ចូលមកក្នុងហើយទស្សនានោះគឺវាបាទហួសពីអ្វីដែលគាត់បានគិតគឺវាពិតជាស្រស់ស្អាតហើយនោះគឺជាគេថាគ្រឹះកូបរៈដូចយើងដឹងស្រាប់ហើយថាប្រាសាទនេះវាតែងតែមានកូបរៈជាការពិតទៅប្រាសាទនេះបែបមកទៅទិសខាងកើតបាទហើយនេះនៅពេលដែលបងប្អូនបាទចូលមកពីទិសខាងកើតបងប្អូននឹងឆ្លងកាត់កូបរៈនេះសិនទើបបាទទៅដល់ប្រាសាទបាទនេះគេថាកូបរៈវាមិនមែនជាលានអ្វីនោះទេវាជាគ្រឹះនៃកូបរៈបាទហើយយើងឃើញហើយគឺផ្លូវដើរចូលគឺតម្រៀបយ៉ាងស្អាតល្អមែនទែនវាបន្ថែមសម្រាប់ប្រាសាទមួយនេះឲ្យកាន់តែសរសើរថែមទៀតផង
បាទសូមកុំភ្លេចមេត្តាជួយ Subscribe ក៏ដូចជា Like ដើម្បីជួយលើកទឹកចិត្តដល់ក្រុមការងារខ្ញុំបាទសូមអរគុណសូមជម្រាបលា